ខ្ញុំសូមគោរពនិងជម្រាបសួរខ្ញុំបាទឈ្មោះសេរីវឌ្ឍនៈដែលជានិស្សិតបរិញ្ញាបត្រសិក្សាវិទ្យាសាស្ត្រកុំព្យូទ័រនៅទីក្រុងបូដាពេស្តប្រទេសហង់ការីខ្ញុំបាទសូមស្វាគមន៍ដល់កក់ក្ដៅចំពោះការអញ្ជើញមករបស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតដែលជានាយករដ្ឋមន្ត្រីប្រទេសកម្ពុជាដែលបានអញ្ជើញមកចូលរួមក្នុងកម្មវិធីវេទិកាសេដ្ឋកិច្ចពិភពលោកហៅកាត់ថា WEF ដែលប្រកាសឡើងនៅទីក្រុងដាវ៉ូប្រទេសស្វីសក្នុងដំណើរការទស្សនកិច្ចបន្តទៅប្រទេសបារាំងជាការពិតណាស់វត្តមានរបស់សម្តេចបវរធិបតីនឹងនាំមកនូវមោទនភាពឲ្យប្រទេសកម្ពុជាហើយខ្ញុំជឿជាក់ថាការដឹកនាំរបស់សម្តេចនឹងនាំឲ្យប្រទេសកម្ពុជាចម្រើនអភិវឌ្ឍនិងរុងរឿងទៅអនាគតខ្លីខាងមុខនេះហើយជាទីបញ្ចប់ខ្ញុំសូមអរគុណសម្តេចដែលបានជួយពេលដល់ការឲ្យពួកយើងដែលជានិស្សិតសិក្សានៅប្រទេសក្រៅនិងខ្ញុំសូមជូនពរសម្តេចនិងក្រុមគ្រួសារឲ្យមានសុខភាពល្អនិងសុខសុវត្ថិភាពសូមអរគុណនិងជម្រាបលា